ស្រូវអីក៏បែបនេះដែរប្អូនធ្វើមិនទើបស្រេចការងាររត់បងមានប្រើថ្នាំអ្វីទេមើលស្រែឥឡូវនេះគួរឲ្យបារម្ភណាស់តាមបងមើលសល់អ្វីអាចជួយបានទៀតទេជួយមើលផងថាហេតុអ្វីខូចខាតខ្លាំងបែបបងត្រឹមតែភ្លេចប្រយ័ត្នបន្តិចនៅដំណាក់កាលស្រូវជិតទុំវាអាចប៉ះពាល់ដល់ទិន្នផលយ៉ាងខ្លាំងអាចបាត់បង់ដល់30-40ថ្ងៃនេះយើងនឹងពិភាក្សាបញ្ហានេះជាមួយបងប្អូនកសិករបច្ចុប្បន្នលោកខុងកំពុងស្ថិតនៅស្រែនៅតំបន់ឆាហ្វាំង Canville ស្រូវនេះកំពុងចូលដំណាក់កាលប្រមូលផលមុននេះវាចេញផ្កាស្មើគ្នាស្អាតណាស់ប៉ុន្តែក្រោយដំណាក់កាលចេញផ្កាមានដង្កូវរុំស្លឹកបំផ្លាញខ្លាំងវាលូតលាស់លឿនណាស់និងប៉ះពាល់ដល់ទិន្នផលយ៉ាងធ្ងន់ធ្ងរពេលវាច្រើនវាបរិភោគធ្វើឲ្យគ្រាប់ស្រូវធ្លាក់គ្រាប់ទេបងប្អូនអាចមើលឃើញស្រូវខ្លះស្អាតគ្មានគ្រាប់ស្រាលនិងតិចមើលស្រែបែបនេះទិន្នផលនឹងធ្លាក់ខ្លាំងខ្លះស្ទើរតែមិននៅសល់អ្វីទៀតដូច្នេះត្រូវគ្រប់គ្រងតាំងពីដំបូងជាពិសេសក្រោយចេញផ្កាបើឃើញដង្កូវត្រូវព្យាបាលភ្លាមត្រូវបាញ់ថ្នាំទូទាំងស្រែបើទុកឲ្យច្រើនអាចបាត់បង់30-40ពី1តោនអាចនៅសល់ត្រឹម500-700គីឡូក្រាមប៉ុណ្ណោះដំណោះស្រាយគឺប្រើថ្នាំសម្រុំនិងបាញ់ពេលល្ងាចវាចេញច្រើនពេលថ្ងៃវាលាក់ខ្លួនត្រូវបាញ់ទូទាំងស្រែឆ្នាំនេះសត្វល្អិតមានច្រើនប៉ះពាល់ខ្លាំងដល់ទិន្នផលនេះជាការព្រមានសំខាន់សូមអរគុណជួបគ្នាវិញនៅវីដេអូបន្ទាប់